លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកជោគចតារាសីសម្រាប់ថ្ងៃច័ន្ទ2រោចខែអាសាឍឆ្នាំរងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី22ខែកក្កដាឆ្នាំ2024ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះរាសីមេស្យុំលោកអ្នកនឹងជួបឧបសគ្គរឿងស្មុគស្មាញដោយអន្លើចូលមកជីយីនៅក្នុងឆាកជីវិតរបស់លោកអ្នកបើសម្រាប់រឿងគ្រួសារនិងស្នេហាក៏មានតែបញ្ហាមិនចេះចប់មិនចេះហើយបើមិនចេះខំមាត់សង្កត់ចិត្តទេអាចនឹងប្រេះស្រាំទៀតផងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះល្អបង្គួរថ្ងៃនេះអស់លោកអ្នកចាប់កាន់ការងារអ្វីច្រើនតែបានសម្រេចចំពោះអ្នកធ្វើការងារជាបុគ្គលិកមន្ត្រីរាជការក៏នឹងទទួលបានពាក្យពលសរសើរឬលាភសក្ការៈពីចៅហ្វាយនាយនិងមានឱកាសបានឡើងតំណែងទៀតផងចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមត្រូវចិត្តត្រូវជុំដោយទឹកអង្គបំពង់ខ្ចីឆ្នាំខាលធាតុឈើពងយក្សស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីមេស្យុំលោកអ្នកនឹងមានអ្នកតាមជួយស្រោចស្រង់នៅពេលដែលជួបបញ្ហាលំបាកណាមួយក៏បីបើកចិត្តឲ្យទូលាយនៅក្នុងរវងការងារនិងរបររកស៊ីកុំសង្ស័យច្រើនហើយក៏កុំសួរនាំច្រើនតែត្រូវប្រយ័ត្នគិតឲ្យបានច្រើនដងប្រសិនបើមាននរណាម្នាក់ចង់បបួលបណ្ដាក់ទុនរកស៊ីឬឲ្យបងប្រាក់កក់ជាដើមចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំថោះធាតុឈើពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដោយសេចក្តីពងបំណងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមកិច្ចខំប្រឹងប្រែងរបស់លោកអ្នកសម្រាប់គ្រួសារនិងស្នេហាមានភាពអែមល្ហែមនិងមានការយល់ចិត្តគ្នាឆ្នាំរងធាតុមាសពងទេវរាប្រុសអរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរងថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបមនុស្សល្អអ្នកមានបុណ្យសំណាងដែលជួយស្រោចស្រង់អ្នកកំពុងមានវិបត្តិសម្រាប់ក្នុងរវងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះរាសីមជុំលោកអ្នកនឹងទទួលបានដំណឹងអាក្រក់ពីការខាត់បងរបស់ទ្រពដោយសារតែការជឿជាក់លើអ្នកដតីនីពេលកន្លងកន្លងមកចំពោះរឿងគ្រួសារនិងស្នេហាមានបញ្ហារកម្មរកោសច្រើនអាចឈានទៅរកភាពប្រេះស្រាំទៀតផងឆ្នាំមមីធាតុភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមីថ្ងៃនេះរាសីមជុំមានបញ្ហាជាច្រើនដែលនឹងចូលឲ្យលោកអ្នកដោះស្រាយនៅថ្ងៃនេះរាល់កិច្ចការងារក៏ដូចជារបបប្រចាំថ្ងៃរបស់លោកអ្នកជួបនៅរឿងស្មុគស្មាញមួយចំនួនលោកអ្នកគប្បីធ្វើចិត្តឲ្យត្រជាក់ដើម្បីជៀសវាងពីបញ្ហាទាំងអស់នេះចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងជួបរឿងអរកម្មប្រកបច្រើនឆ្នាំមមែធាតុមាសពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមែថ្ងៃនេះរាសីឡើងខ្ពស់រកកិច្ចការងារធំតូចទាំងឡាយទាំងពួងនឹងសម្រេចដោយភាពរលូននិងទទួលបានលាភសក្ការៈច្រើនសមទៅតាមចិត្តប្រាថ្នាបើជាអ្នករកស៊ីចំនួនជួញដូរតូចធំចិត្តថ្ងៃក៏នឹងទទួលបានតែភាពជោគជ័យដាក់ចោះដោះឡើងធ្វើឲ្យអ្នកជួបវិញខ្លួនមានមោទកភាពចំពោះលោកអ្នកសម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពអែមល្ហែមដោយស្រមោចនិងស្គរឆ្នាំវកធាតុដែកពងយក្សប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកអាចប្រកបកិច្ចការងារបានយ៉ាងរលូននិងទទួលបានលទ្ធផលជាទីគាប់ប្រសើរការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយរបស់អស់លោកអ្នកជួបតែមនុស្សចិត្តបុណ្យតាមជួយថែរក្សាចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំរកាធាតុដែកពងយក្សប្រុសលោកអ្នកដែលកើតក្នុងឆ្នាំរកាថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកអាចនឹងជួបរឿងមងសៅនៅក្នុងចិត្តជាច្រើនទាំងនៅក្នុងរវងកន្លែងការងារក៏ដូចជាកន្លែងប្រកបរបររកស៊ីក៏បីត្រូវធ្វើចិត្តឲ្យនឹងណូកុំតោទុនទៅរកភាពអវិជ្ជមានគិតរឿងល្អល្អទើបជាដំណោះស្រាយផ្លូវអារម្មណ៍ចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពប្រកាំរកោនិងមិនចោះសម្រងជានិច្ចឆ្នាំចធាតុដីពងយក្សស្រី
លោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរិស័យល្អបង្គួរគ្មានបញ្ហាណាមួយដែលថាមិនកើតមានសោះឡើយចំពោះលោកអ្នកនៅថ្ងៃនេះប៉ុន្តែវាមិនមែនជាបញ្ហាធំសម្រាប់អស់លោកអ្នកឡើយអ្នកនឹងជួបមនុស្សជាច្រើនតាមជួយជ្រោមជ្រែងអ្នកហើយក្នុងនោះមានទាំងស្មោះជាមួយគ្នានិងអ្នកចូលមកសម្ដែងផងដែរដូច្នេះត្រូវចាប់មនុស្សល្អឲ្យជាប់ហើយទាត់មនុស្សពូកែសម្ដែងចេញឲ្យឆ្ងាយខ្លាចក្រែងអន្តរាយនៅថ្ងៃណាមួយចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំកុលធាតទឹកពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះរិស័យមជុំលោកអ្នកអាចបំពេញការងារក៏ដូចជារបររកស៊ីទៅដោយរលូនដោយសពមួយដងហើយទទួលបានលទ្ធផលល្អទៅតាមការខំប្រឹងប្រែងធ្វើតិចបានតិចធ្វើច្រើនបានច្រើនបើជារឿងគ្រួសារនិងស្នេហាมันមានភាពរកម្មរកូឆ្លោះទាស់តែងណាមួយឡើយ។